ជំរាបសួរបងប្អូនជាទីគោរពខណៈពេលនេះខ្ញុំនឹងធ្វើវីដេអូទាក់ទងជាមួយនឹងកំណើតខ្មែរក្រហមបន្តទៀតបដិវត្តនិងកំណើតខ្មែរក្រហមនេះខ្ញុំធ្វើច្រើនភាគណាស់ទីមួយខ្ញុំចង់ឲ្យបងប្អូនយល់ឲ្យកាន់តែច្បាស់និងចេះពិចារណាទៅលើហេតុផលណាមួយដែលវាកើតឡើងក្នុងកំឡុងពេលដែលមានបដិវត្តខណៈពេលនេះខ្ញុំនឹងធ្វើវីដេអូទាក់ទងជាមួយនឹងការគ្រប់គ្រងអំណាចរបស់ពួកខ្មែរក្រហមឬក៏ពួកកុម្មុយនីសបន្ទាប់ពីក្រុមនេះបានវាយប្រហារទៅលើរបបសាធារណរដ្ឋដែលគ្រប់គ្រងដោយលន់ នល់នៅថ្ងៃ17មេសាឆ្នាំ1975ដូចនេះសូមបងប្អូនស្ដាប់និងពិចារណាដោយមានសុភវិនិច្ឆ័យឲ្យបានត្រឹមត្រូវដើម្បីយើងយល់ឲ្យដឹងអំពីការវិវត្តរបស់របបនេះការសិក្សារបបនេះមិនមែនចង់ឲ្យប្រទេសយើងទៅដូចរបបហ្នឹងទេគឺដើម្បីបញ្ជៀសកុំឲ្យមានការបង្កើតឡើងនៅរបបនេះម្ដងទៀតហើយក៏ដាស់តឿនទៅអ្នកនយោបាយកុំឲ្យមានការធ្វេសប្រហែសចំពោះអ្នកនយោបាយគឺមានឥទ្ធិពលអាក្រក់ទៅដល់ប្រជាជនកម្ពុជាយើងទាំងមូលដូចនេះសូមពុកម៉ែបងប្អូនពិចារណាឲ្យមែនទែនជាមួយនឹងវីដេអូរបស់ខ្ញុំរាល់คลิปរាល់វីដេអូទាំងអស់គឺខ្ញុំបានទាញយកពីឯកសារផ្សេងច្រើនណាស់ទាំងឯកសារបរទេសនិងឯកសារខ្មែរដូចនេះសូមអនុវត្តនិងស្ដាប់ដូចតទៅនេះនៅម៉ោង 11 ព្រឹកថ្ងៃទី17មេសាឆ្នាំ1975ពួកខ្មែរក្រហមជាច្រើនក្រុមបានដើរចូលទីក្រុងភ្នំពេញក្នុងទឹកមុខមាំមិនញញឹមញញែមសោះឡើយនៅជាប់នឹងករបស់ពួកគេមានបង់ក្រមាក្រហមអាវខ្មៅខោខ្មៅមូជើងស្ពីកំភ្លើងដើរជាជួរគ្មានងាកមើលប្រជាជនដែលឈរស្រែកអបអរសាទរពួកគេឡើយចំណែកខ្មែរក្រហមខ្លះញញឹមញញែមនិយាយលេងសើចជាមួយនឹងប្រជាជនយ៉ាងរាក់ទាក់នេះសបញ្ជាក់ឲ្យឃើញថាពួកខ្មែរក្រហមមានការបែងចែកក្រុមបកពួកពិតប្រាកដមែនបញ្ជាត្រូវបានគេអនុវត្តភ្លាមឲ្យប្រជាជននៅទីក្រុងចាក់ចេញជាបន្ទាន់ក្រោមហេតុផលខ្លាចពួកអាមេរិកាំងមកទម្លាក់គ្រាប់បែកលើទីក្រុងភ្នំពេញពួកខ្មែរក្រហមបានអនុវត្តទៅតាមវិធានការនេះមិនមានការយោគយល់ទេអ្នកជំងឺនៅមន្ទីរពេទ្យចាស់ជរាស្ត្រីទើបឆ្លងទន្លេរួចនិងជនពិការត្រូវបានបណ្ដេញចេញដោយគ្មានការជំទាស់ប្រឆាំងបានឡើយអ្នកដែលមិនព្រមចាក់ចេញតាមបញ្ជារបស់ពួកគេត្រូវបាញ់សម្លាប់ចោលនៅនឹងកន្លែងតែម្ដងសោកនាដកម្មនេះបានកើតឡើងចំពោះប្រជាជនខ្មែរក្នុងទីក្រុងភ្នំពេញអស់ត្រឹមតែរយៈពេល3ថ្ងៃទីក្រុងទាំងមូលคล้ายជាព្រៃរហោឋានជាទីក្រុងខ្មោចដែលមិនសល់ទុកនៅភាពខ្ទេចខ្ទាំសម្រាប់ទទួលក្រុមមេដឹកនាំដែលទទួលបានជ័យជំនះនៅថ្ងៃទី21ខែមេសាពលគឺ5ថ្ងៃក្រោយទទួលបានជ័យជំនះសាឡុតសនិងក្រុមរបស់គាត់បានដើរចូលទីក្រុងភ្នំពេញក្រោមក្រសែភ្នែករបស់គាត់ទីក្រុងនេះជាសត្រូវដ៏ស៊ីសាច់ហត់ឈាមរបស់គាត់ដើរចូលមុខដោយគ្មានខ្លាចរអែងអ្នកណាម្នាក់មកលបធ្វើឃាតគាត់នោះទេព្រោះទីក្រុងនេះស្ងាត់ជ្រងំសូម្បីតែឆ្កែមួយក្បាលក៏គ្មានផងក្រោមកម្ដៅថ្ងៃក្ដៅហួតហែងនាខែមេសាប្រជាជនអ្នកទីក្រុងបានធ្វើដំណើរចាក់ចេញទៅតាមទិសដៅរៀងខ្លួនក្រុមខ្មែរក្រហមបានយកផ្សារធំថ្មីជាចំណុចកណ្ដាលសម្រាប់ជម្លៀសប្រជាជនចេញអ្នកដែលរស់នៅខាងកើតផ្សារថ្មីត្រូវចាក់ចេញតាមផ្លូវលេខ5និងតាមអរិយខ្សត្រអ្នកនៅខាងលិចផ្សារថ្មីត្រូវចាក់ចេញទៅតាមផ្លូវលេខ3និងលេខ4អ្នកនៅខាងជើងផ្សារថ្មីត្រូវចាក់ចេញទៅតាមផ្លូវលេខ5អ្នកនៅខាងត្បូងផ្សារថ្មីត្រូវចាក់ចេញទៅតាមផ្លូវលេខ1និងលេខ2ចលនាប្រជាជនមិនអាចទៅមុខបានលឿនឡើយព្រោះមនុស្សច្រើនពេកក្នុងរយៈពេល3ខែអ្នកខ្លះធ្វើដំណើរមិនបានដល់គោលដៅដែលកំណត់ផងមនុស្សចាស់ជរាអ្នកជំងឺកូនក្មេងដែលដើរទៅមុខមិនរួចត្រូវបានក្រុមគ្រួសារទុកចោលនៅតាមផ្លូវរដូករណែលពួកខ្មែរក្រហមកាន់កំភ្លើងភ្ជង់ពីក្រោយខ្នងស្រែកបញ្ជាឲ្យទៅមុខគ្មានសម្រាមន្ត្រីរាជការរបស់របបសាធារណរដ្ឋដែលពួកខ្មែរក្រហមស្គាល់មុខត្រូវពួកគេស្នើយកទៅបណ្ដើរហើយមិនមានពេលត្រឡប់មកជួបគ្រួសារវិញនៅខែកញ្ញាឆ្នាំ1975ខៀវសំផនបានធ្វើដំណើរទៅទីក្រុងប៉េកាំងដើម្បីយាងព្រះមហាក្សត្រត្រឡប់មកកាន់ប្រទេសកម្ពុជាវិញនោះគឺជាមោទនភាពមួយរបស់អតីតព្រះប្រមុខរដ្ឋដែលពោរពេញទៅដោយក្តីសង្ឃឹមដែលព្រះអង្គបានយាងនិវត្តន៍មកដល់ប្រទេសកម្ពុជាវិញដោយក្នុងប្រតិយរបស់ទ្រង់យល់ថាប្រជាជនកម្ពុជាដែលជាកូនចៅនឹងរងចាំទទួលទ្រង់ភ្លុកទឹកភ្លុកដីដោយក្នុងអតីតកាលជាមិនខានទ្វារយន្តហោះរបើកឡើងព្រះអង្គទ្រង់គង់ឯអង្គនៅមុខទ្វារយន្តហោះ
ដោយខកប្រតិខ្លាំងជាមួយនឹងវត្តមានកម្មាភិបាលខ្មែរក្រហម10 20នាក់ឈររងចាំស្វាគមន៍ព្រះអង្គសេចក្តីស្រមៃរបស់ព្រះអង្គបានហោះហើរទៅឆ្ងាយសែនឆ្ងាយទ្រង់ឆ្វេងយល់រួចជាស្រេចចំពោះទង្វើដែលគេធ្វើចំពោះព្រះអង្គវាជាការប្រមាថដល់ព្រះចេស្តាខ្លាំងកម្មាភិបាលខ្មែរក្រហមម្នាក់សុទ្ធតែចាប់ដៃស្វាគមន៍ព្រះអង្គជំនួសដោយការលុតជង្គង់សំពះព្រះអង្គម្ចាស់ភូរិរក្សាដែលជាអ្នកតស៊ូនៅក្នុងព្រៃហើយជាតំណាងរបស់ព្រះអង្គផងមានប្រភពក្រៀមក្រំហាក់យល់នៅអត្តន័យដែលក្រុមខ្មែរក្រហមធ្វើចំពោះព្រះអង្គខៀវសំផនជិះក្នុងរថយន្តជាមួយនឹងព្រះអង្គមុខញញឹមញញែមសម្លឹងមើលសងខាងផ្លូវដែលមានភាពស្ងាត់ជ្រងំទុយស្រឡះពីអារម្មណ៍របស់ព្រះអង្គដែលកំពុងសម្លឹងមើលឋានរកលោកីនិងភ្នែកស្រស់ព្រះអង្គដណ្ដឹងសួរខ្លួនឯងថាតើប្រទេសកម្ពុជាពីមុនបាត់ទៅណាហើយទ្រង់មិននឹកស្មានថាសង្គ្រាម5ឆ្នាំបាននាំមកឲ្យប្រទេសកម្ពុជានៅភាពហិនហោយស្ទើរមិនគួរជឿតើអ្នកណាជាម្ចាស់ជ័យជំនះពិតប្រាកដសន្តរកថាដែលបានថ្លែងក្នុងអតីតកាលរបស់ព្រះអង្គអំពីគ្រោះថ្នាក់ដែលនឹងកើតមានឡើងបើសិនជាក្រុមខ្មែរក្រហមកុម្មុយនីសឡើងកាន់អំណាចបានមើលឃើញពលឺតិចតិចហើយតើកូនចៅរបស់ព្រះអង្គពេលនេះពួកគេនៅទីណាហេតុអ្វីទីក្រុងស្ងាត់ជ្រងំយ៉ាងនេះសំណួរដំបូងដែលព្រះអង្គបានសួរទៅខៀវសំផនគឺតើពេលនេះអ្នកទីក្រុងពួកគេទៅនៅឯណាអស់ហើយខៀវសំផនសើចតិចជាមួយចម្លើយដែលគ្មានការរអែងចិត្តគឺពួកគេត្រូវចាក់ចេញពីទីក្រុងមួយរយៈដើម្បីទៅធ្វើស្រែចម្ការហើយម្យ៉ាងទៀតយើងត្រូវការរៀបចំទីក្រុងដែលខ្ទេចខ្ទីដោយស្នាដៃពួកសាធារណរដ្ឋនិងបរិវាររបស់វាផងតាំងពីប្រលានយន្តហោះពោជន្ទង់មកដល់វិមានរដ្ឋចម្ការមូនព្រះអង្គទតឃើញតែខ្មោចផ្ទះមកឡានដែលទុកចោលគួរឲ្យស្រណោះទីក្រុងមួយដែលធ្លាប់តែទទួលបាននូវការកោតសរសើរពីពួកបរទេសពិសេសប្រទេសសិង្ហបុរីត្រូវប្រែក្លាយជាផេះផង់ក្រោមស្នាដៃសង្គ្រាមហែកហួសគ្នាឯងដែលបង្កឡើងដោយពួកបរទេសព្រះអង្គបានដឹងរួចជាស្រេចទៅហើយមុនការទទួលបានជ័យជំនះរបស់ពួកខ្មែរក្រហមព្រោះពួកគេពុំបានផ្ដល់ព័ត៌មានជាក់លាក់ណាមួយថ្វាយព្រះអង្គទេមុនការវាយលុកក្រុងភ្នំពេញអ្នកសារព័ត៌មានបរទេសបានសួរព្រះអង្គពីអារម្មណ៍ដែលពួកខ្មែរក្រហមបានចូលគ្រប់គ្រងទីក្រុងភ្នំពេញព្រះអង្គហាក់ភ្ញាក់ផ្អើលនឹងសំណួរអ្នកខ្សែដែលសួររបៀបនេះមានន័យថាព្រះអង្គក្នុងនាមជាប្រមុខដឹកនាំនៅឯបរទេសពុំបានដឹងពីការវាយលុកទីក្រុងភ្នំពេញនៅថ្ងៃ17មេសាទេចំណែកប្រទេសចិនគេដឹងរឿងនេះយ៉ាងច្បាស់ហើយចំពោះការបញ្ជូនព្រះអង្គមកប្រទេសកម្ពុជាក៏ពួកគេបានដឹងពីជោគវាសនារបស់ព្រះអង្គរួចទៅហើយដែរយោងតាមឯកសារអ្នកទោសខ្មែរក្រហមដែលនិពន្ធដោយព្រះអង្គផ្ទាល់ដំបូងដែលយាងមកដល់ប្រទេសកម្ពុជាគ្មានមេដឹកនាំណាម្នាក់បានមកជួបព្រះអង្គក្រៅពីខៀវសំផនឡើយពួកខ្មែរក្រហមចង់យកព្រះអង្គមកបិទបាំងភ្នែកបរទេសថាប្រទេសកម្ពុជាមានព្រះមហាក្សត្រគ្រប់គ្រងហើយជាប្រទេសប្រជាធិបតេយ្យប្រជាជនទៀតផងមុនបង្កើតរដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យក្រុមខ្មែរក្រហមបានបណ្ដោយឲ្យព្រះអង្គយាងចេញទៅក្រៅប្រទេសដើម្បីបង្ហាញកូនចៅកម្មាភិបាលនិងប្រជាជនមូលដ្ឋានថាប្រទេសកម្ពុជាពិតជាដឹកនាំដោយសម្ដេចនរោត្តមសីហនុមែនគ្រប់ការយាងចុះទស្សនកិច្ចទៅតាមជនបទខៀវសំផនតែងតែមានវត្តមានរហូតដើម្បីពណ៌នាអំពីទស្សនវិជ្ជាដែលព្រះអង្គបានទតឃើញពីចម្ងាយព្រះអង្គមើលចុះពួកកសិករកំពុងតែសប្បាយនឹងការងាររបស់ពួកគេណាស់គេនាំគ្នាធ្វើស្រែចម្ការដើម្បីប្រមូលផលស្រូវទុកហូបនិងលក់ចេញខ្លះផងដល់ចំណុចត្រង់នេះសម្ដេចបានចោទសួរទៅខៀវសំផនភ្លាមខ្ញុំមិនឃើញមានទីផ្សារសោះតើយកស្រូវទៅលក់នៅឯណាទៅឯកឧត្តមអង្គការកំពុងតែរៀបចំឲ្យមានទីផ្សារសាលារៀនមន្ទីរពេទ្យឡើងវិញអង្គការបានគិតគូរពីរឿងនេះហើយសៀវភៅអ្នកទោសខ្មែរក្រហមបានសរសេរទៀតថាមនុស្សដូចវងស្រមោចនាំគ្នាធ្វើការតាមវាលស្រែគ្មានអ្នកណាម្នាក់មកអើពើនឹងព្រះមហាក្សត្រឡើយមនុស្សម្នាធ្វើការនៅក្បែរផ្លូវបានមើលស្គាល់ព្រះអង្គពួកគេញញឹមដាក់ព្រះអង្គប៉ុន្តែមិនហ៊ានរត់មករកព្រះអង្គដោយសម័យសង្គមរាស្ត្រនិយមទេព្រះអង្គបានសរសេរទៀតថាក្នុងពេលចុះទៅទស្សនកិច្ចនៅរោងចក្រដូនទាវខេត្តបាត់ដំបងមានកម្មករប្រុសស្រីបានរត់មកអោបទ្រង់យំសោកអ្នកខ្លះបានលួចដាក់សម្បត្តិក្នុងហោប៉ៅរបស់ទ្រង់
ពេលវិលត្រឡប់មកដល់ភ្នំពេញវិញព្រះអង្គបានដឹងអំពីជោគវាសនាពួកកម្មករនោះរួចជាស្រេចថាពួកគេនឹងទទួលបាននៅសំណាងអាក្រក់ដែលហ៊ានរត់មកអោបទ្រង់ក្នុងសម្បត្តិនោះបានរៀបរាប់ពីការលំបាកវេទនាការចាប់កំហុសនិងការបាត់ខ្លួនកម្មករដោយមិនឃើញវិលត្រឡប់មកវិញឡើយក្រុមខ្មែរក្រហមបានបើកការវិលុកដើម្បីរំដោះយកកោះត្រល់ពីវៀតណាមមកវិញធ្វើឲ្យកើតមានវិបត្តិការទូតពួកខ្មែរក្រហមបានចាប់កប៉ាល់ដឹកទំនិញម៉ាយ៉ាហ្គេរបស់សហរដ្ឋអាមេរិកនៅជិតកោះតាងធ្វើឲ្យពួកអាមេរិកប្រើយន្តហោះមកទម្លាក់គ្រាប់បែកលើទីក្រុងភ្នំពេញដើម្បីបង្ខំឲ្យពួកខ្មែរក្រហមដោះលែងកប៉ាល់នោះរបស់គេមួយអាទិត្យក្រោយមកកប៉ាល់ម៉ាយ៉ាហ្គេត្រូវបានដោះលែងរយៈពេលជិត1ឆ្នាំពួកខ្មែរក្រហមមិនទាន់អាចបង្កើតរដ្ឋាភិបាលបានឡើយព្រោះពួកគេនៅមិនទាន់អាចចូលមតិគ្នារឿងចែកអំណាចកងទ័ពទៅតាមភូមិភាគក៏មិនទាន់សមាហរណកម្មចូលក្នុងសមាភិបរបស់មជ្ឈិមម្យ៉ាងទៀតកងទ័ពរបស់ខ្មែរក្រហមខ្លះបានងើបប្រឆាំងនឹងការដែលមិនព្រមរំសាយពួកគេឲ្យទៅជួបឪពុកម្ដាយប្រពន្ធកូនអ្នកដែលងើបប្រឆាំងមុនគេគឺច័ន្ទចក្រីជាប្រធានកងវរៈសេនាធំក្រោយមកត្រូវបានចាប់ខ្លួននិងសម្លាប់ចោលនៅទួលស្លែងនៅដើមឆ្នាំ1976សម្ដេចនរោត្តមសីហនុព្រះអង្គបានប្រកាសលាលែងពីប្រមុខដឹកនាំខ្មែរក្រហមហើយព្រះអង្គទ្រង់បានស្វែងយល់ថាពួកខ្មែរក្រហមមិនអាចដើរតាមគោលនយោបាយរបស់ព្រះអង្គឡើយពួកខ្មែរក្រហមធ្វើជាការអង្វរព្រះអង្គកុំឲ្យលាលែងពីតំណែងព្រោះពួកគេចង់ទុកព្រះអង្គប្រើប្រាស់ដើម្បីបិទបាំងផ្នែកបរទេសតទៅទៀតប៉ុន្តែព្រះអង្គមិនយល់ព្រមទើបមានការសម្រេចពីអង្គការថ្នាក់លើយល់ព្រមឲ្យព្រះអង្គលាលែងពីតំណែងបន្ទាប់ពីនោះមកគេលែងឃើញមានសកម្មភាពរបស់ព្រះអង្គទៀតហើយតើព្រះអង្គទៅគង់នៅឯណាចម្លើយគឺក្នុងគុកព្រះបរមរាជវាំងថ្ងៃទី5ខែមករាឆ្នាំ1976រដ្ឋធម្មនុញ្ញថ្មីបានអនុម័តឲ្យប្រើប្រាស់ជាផ្លូវការគឺអង្គការសម្ដេចលុបចោលរបបរាជានិយមហើយដាក់មកប្រទេសកម្ពុជាទៅជាកម្ពុជាប្រជាធិបតេយ្យវិញគណៈរដ្ឋមន្ត្រីដែលដាក់ស្នើជូនសភាប្រជាជនពិនិត្យគឺមានសមាជិកដូចតទៅ1ប៉ុលពតជានាយករដ្ឋមន្ត្រី2អៀងសារីរដ្ឋមន្ត្រីក្រសួងការបរទេស3សុនសេនរដ្ឋមន្ត្រីក្រសួងការពិជាតិ4នងសួនរដ្ឋមន្ត្រីក្រសួងកសិកម្ម5កុយធួនរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្ម6វ៉នវេតរដ្ឋមន្ត្រីក្រសួងឧស្សាហកម្ម7អៀងធីរិតរដ្ឋមន្ត្រីក្រសួងសង្គមកិច្ច8យុនយ៉ាតរដ្ឋមន្ត្រីក្រសួងវប្បធម៌9ហួននឹមរដ្ឋមន្ត្រីក្រសួងឃោសនាការ10សៅភឹមជាឧបនាយករដ្ឋមន្ត្រីចំណែកខៀវសំផនក្រោយពីសម្ដេចនរោត្តមសីហនុលាលែងពីតំណែងទៅគាត់បានក្លាយទៅជាប្រមុខរដ្ឋរបស់កម្ពុជាប្រជាធិបតេយ្យរីឯនួនជាបានក្លាយទៅជាប្រធានសភាប្រជាជនពួកខ្មែរក្រហមបានផ្លាស់ប្ដូររបៀបនិយាយនិងពាក្យប្រើប្រាស់ជាផ្លូវការមួយចំនួនមានដូចតទៅសុំត្រូវប្ដូរទៅជាស្នាប្រមុខដឹកនាំត្រូវប្ដូរទៅជាអង្គការយកទៅដាក់គុកឬយកទៅសម្លាប់ត្រូវប្ដូរទៅជាយកទៅរៀនសូត្រឬយកទៅកសាងលួចទំនាក់ទំនងស្នេហាត្រូវប្ដូរទៅជាខុសសិលធម៌ខុសច្បាប់តិចឬច្រើនត្រូវប្ដូរទៅជាក្បត់អង្គការលាក់បាំងនឹងអង្គការមិនបានប្ដូរទៅជាអង្គការភ្នែកម្នាស់លោកឬលោកស្រីត្រូវប្ដូរទៅជាសមមិត្តមិត្តយើងប្រជុំត្រូវប្ដូរទៅជាប្រជុំជីវភាពរិះគន់ត្រូវប្ដូរទៅជាស្វ័យនិទានខិតខំត្រូវប្ដូរទៅជាវាយសម្រុកភូមិស្រុកត្រូវប្ដូរទៅជាមូលដ្ឋានកម្លាំងយុវជនយុវនារីត្រូវប្ដូរទៅជាកងចល័តប្រជាការពារត្រូវប្ដូរទៅជាកងស្លូបពួកខ្មែរក្រហមដឹកនាំប្រទេសតាមរបៀបវណ្ណៈសក្តិភូមិគឺស្ដេចត្រាញ់ចំណុះស្ដេចចក្រវាឡពួកគេបានបែងចែកខេត្តខណ្ឌជា7ភូមិភាគដូចតទៅ1ភូមិភាគឧត្តរគ្រប់គ្រងដោយកុយធួន2ភូមិភាគពីយប់គ្រប់គ្រងដោយរស់ញឹមឬមូលសម្បត្តិ3ភូមិភាគឦសានគ្រប់គ្រងដោយនៃសារ៉ាន់4
ភូមិភាគប្រចាំគ្រប់គ្រងដោយជូចេត 5. ភូមិភាគនិរដីគ្រប់គ្រងដោយតាមុកឬឈិតជឿន 6. ភូមិភាគបូព៌ាគ្រប់គ្រងដោយសោភឹម 7. ភូមិភាគកណ្ដាលគ្រប់គ្រងដោយគណៈមជ្ឈិមបក្សច្បាប់រដ្ឋធម្មនុញ្ញដែលអនុម័តឲ្យប្រើប្រាស់នោះគឺយើងឃើញមានការអនុវត្តឲ្យគ្រប់គ្រងសាសនានានាបានទៅតាមការជ្រើសរើសរបស់ប្រជាជនប៉ុន្តែធៀបពិតពួកខ្មែរក្រហមបានបំផ្លាញវត្តអារាមចោលចាប់សឹកព្រះសង្ឃឲ្យទៅធ្វើស្រែចម្ការដោយតែប្រជាជនធម្មតាផងដែរពួកខ្មែរក្រហមចូលចិត្តប្រើសេចក្តីប្រកាសច្បាប់តាមមាត់ទទេជាជាងប្រើក្រដាសស្នាមទើបធ្វើឲ្យច្បាប់មួយចំនួនអាស្រ័យទៅលើមាត់ពួកគេថាទីហោអង្គការបាននិយាយថាអង្គការនឹងធ្វើនេះធ្វើនោះតើអង្គការជានរណានៅឯណាអង្គការមិនដែលបង្ហាញរូបរាងពិតប្រាកដម្ដងណាឡើយគ្រប់កំហុសមិនថាតូចធំអចេតនាឬចេតនាសុទ្ធតែត្រូវបានគេចោទថាក្បត់អង្គការនិងក្បត់សមូហភាពទាំងអស់ពួកខ្មែរក្រហមបានប្រើយុទ្ធសាស្ត្រសហការរួមបំបត្តិកម្មសិទ្ធិឯកជនចោលទាំងអស់ទ្រព្យសម្បត្តិទាំងឡាយសុទ្ធសឹងជារបស់អង្គការការកាត់ទោសក្រៅប្រព័ន្ធតុលាការត្រូវបានអនុវត្តយ៉ាងសកម្មក្រោមរូបភាពយកទៅរៀនសូត្រនិងកសាងការដឹកនាំរបស់ខ្មែរក្រហមខុសៗគ្នាទៅតាមភូមិភាគគណៈភូមិភាគគណៈតំបន់និងអ្នកមូលដ្ឋានចាស់ខ្លះមិនសូវតឹងរឹងទេភូមិភាគដែលប្រើអំណាចផ្ដាច់ការជាងគេគឺភូមិភាគនិរដីដែលគ្រប់គ្រងដោយតាមុកយុទ្ធសាស្ត្ររបស់ខ្មែរក្រហមគឺបែងចែកប្រជាជនជាពីរគឺប្រជាជនចាស់និងប្រជាជនថ្មីប្រជាជនថ្មីគឺប្រជាជន17មេសាដែលជំនះចេញពីទីក្រុងភ្នំពេញប្រជាជនថ្មីត្រូវបានអង្គការយកទៅឲ្យរស់នៅជាភូមិងាយស្រួលតាមដានសកម្មភាពហើយត្រូវបានអង្គការចាត់ទុកជាខ្មាំងសត្រូវរបស់បដិវត្តន៍មន្ត្រីរដ្ឋការសម័យសាធារណរដ្ឋត្រូវបានពួកខ្មែរក្រហមតាមស៊ើបអង្កេតគ្រប់ជំហានពេលយប់មកដល់កងស្លូបរបស់ពួកខ្មែរក្រហមលូនចូលក្រោមផ្ទះដើម្បីលបស្ដាប់ព័ត៌មានផ្សេងបើសិនពួកគេចាប់កំហុសបានថាប្រជាជនទាំងនោះមិនពេញចិត្តនឹងការដឹកនាំរបស់ពួកគេស្អែកឡើងគេនឹងស្នើអ្នកទាំងនោះទៅរៀនសូត្រហើយមិនបានត្រឡប់មកវិញឡើយឆ្នាំ1976ប្រជាជនខ្មែរបានស្លាប់ជាបណ្ដាដោយការអត់អាហារនិងការធ្វើទារុណកម្មពួកខ្មែរក្រហមបានបង្កើតគុកមួយនៅក្នុងវិទ្យាល័យពញ្ញាយ៉ាមទួលស្លែងដើម្បីដាក់អ្នកទោសនយោបាយរបស់របបសាធារណរដ្ឋនិងកម្មាភិបាលដែលពួកគេចោទថាក្បត់បកអៀងសារីបានធ្វើដំណើរទៅបរទេសដើម្បីបោកយកពួកនិស្សិតដែលនៅស្រុកក្រៅឲ្យមកជួយកសាងប្រទេសដែលខ្ទេចខ្ទាំដោយសារសង្គ្រាមពេលមកដល់ស្រុកខ្មែរពួកខ្មែរក្រហមបានយកក្រុមនិស្សិតទាំងអស់នោះទៅដាក់គុកនៅបឹងប្របែកក្រោយមកពួកគេត្រូវបាននាំយកទៅធ្វើស្រែចម្ការហើយមួយចំនួនទៀតត្រូវបានគេយកទៅសម្លាប់ចោលតែម្ដងដើម្បីរក្សាជីវិតឲ្យបានគង់វង្សនៅក្នុងរបបខ្មែរក្រហមគឺគ្រប់គ្នាត្រូវដាំដើមគោមានន័យថាត្រូវធ្វើគោថ្លង់មិនដឹងមិនឮមិនចេះទើបអាចរក្សាជីវិតបានយើងត្រូវយកគំរូតាមមិត្តគោគឺពេលគេដឹកឲ្យទៅស៊ីត្រង់ណាគឺគោស៊ីត្រង់នោះមិនចេះតវ៉ានៅដើមឆ្នាំ1977សហករណ៍តាចាយតាមគំរូប្រទេសចិនត្រូវបានអនុវត្តទូទាំងប្រទេសផងដែរចាស់នៅក្នុងភូមិមានតួនាទីវិញខ្សែគោធ្វើកញ្ជើចង្អេរនិងមើលកូនតូចឲ្យគេពួកខ្មែរក្រហមបានកែប្រែប្រពៃណីរៀបអាពាហ៍ពិពាហ៍ឲ្យទៅជាការបដិញ្ញារៀបការរបស់ពួកគេគឺធ្វើឡើងម្ដង20ទៅ30គូរបៀបនៃការបដិញ្ញាគឺគេយកភាគីប្រុសស្រីទាំងអស់មកអង្គុយនៅចំពោះមុខអង្គការបានផ្សំគុំឲ្យពួកគេជាគូទៅតាមលេខរៀងរួចហើយពួកសម័យខ្លួនឡើងបដិញ្ញានៅចំពោះមុខអង្គការថានឹងស្រឡាញ់គ្នាអស់មួយជីវិតពួកខ្មែរក្រហមមិនខ្វល់ពីអារម្មណ៍មនោចេតនាអ្វីឡើយគេធ្វើដើម្បីបង្ក្រប់កិច្ចនៅពេលដែលសម័យខ្លួនណាមួយមិនព្រមរួមដំណេកជាមួយដៃគូហើយពួកគេបានដឹងរឿងត្រូវបានពួកគេយកទៅរៀនសូត្រទាំងពីរនាក់ដែលហ៊ានជំទាស់នឹងបញ្ជាដល់ភ្លឺស្វាងរបស់អង្គការគ្រប់កំហុសទាំងអស់គឺអង្គការមិនចេះខុសគឺយើងទេដែលគិតខុសមកលើអង្គការក្នុងឆ្នាំ1977ការសម្លាប់ប្រជាជនការសម្លាប់ការធ្វើទារុណកម្មការបង្អត់អាហារនិង
ទូរភឹកភាពបានកាត់ឡើងពេញផ្ទៃប្រទេសពួកខ្មែរក្រហមគេឲ្យយើងបំបត្តិគំនិតសួនទូនិយមមានន័យថាគំនិតអាត្មានិយមតែពួកគេបានមានបាយហូបគ្រប់គ្រាន់មានកន្លែងដេកត្រឹមត្រូវចំណែកប្រជាជនខ្មែររស់នៅក្នុងឋាននរកទាំងភ្នែកស្រស់ដំណាំដែលយើងដាំដុះបាននៅក្បែរផ្ទះយើងគ្មានសិទ្ធិបេះហូបឡើយគឺគេឲ្យយើងដាំសម្រាប់តែសមូហភាពតែប៉ុណ្ណោះចំណែកមន្ទីរពេទ្យវិញពួកខ្មែរក្រហមបានប្រើទឹកអំបិលជំនួសទឹកសេរ៉ូមពលពតបានប្រើយុទ្ធសាស្ត្រខ្លួនទីពឹងខ្លួនមិនបើកទ្វារប្រទេសទទួលអំណោយពីបរទេសឡើយគាត់ចង់កសាងប្រទេសពីបាត់ដៃទទេគាត់ចង់កែប្រែប្រទេសឲ្យទៅជាទីលានវាលស្រែដោយសម័យអង្គរយុទ្ធសាស្ត្រធ្វើខ្សែ1ហិកតាឲ្យបាន3តោនទៅ5តោននេះបាននាំមកនៅវិនិស្សកម្មដល់ពលរដ្ឋខ្មែរយ៉ាងខ្លោចផ្សាចាប់ពីឆ្នាំ1977ទៅទូទាំងប្រទេសចាប់ដើមហូបបបររាវចំណែកពួកមេខ្មែរក្រហមខ្លួនឯងគេហូបបាយហើយគេស្រែកថាប្រទេសដែលគេដឹកនាំមានភាពស្មើគ្នាគ្មានវណ្ណៈខ្ពស់ទាបអ្វីទាំងអស់នៅពាក់កណ្ដាលឆ្នាំ1977ពួកខ្មែរក្រហមចាប់ផ្ដើមជំលៀសប្រជាជនថ្មីដែលនៅសល់ពីស្លាប់ឲ្យចេញទៅកាន់ក្រៅភូមិម្ដងទៀតចំណុចត្រង់នេះខ្ញុំនឹងរៀបរាប់នៅវគ្គក្រោយពួកខ្មែរក្រហមធ្វើការលុតដំប្រជាជនថ្មីឲ្យក្លាយជាប្រជាជនកុម្មុយនីសដោយប្រជាជនចាស់បើសិនជាប្រជាជនថ្មីមិនកែប្រែខ្លួនដើរឲ្យទាន់របបគេទេគេមានពាក្យស្លោកមួយឃ្លាថាទុកមិនចំណេញដកចេញក៏មិនខាតពាក្យស្លោកនេះហើយដែលធ្វើឲ្យកម្មាភិបាលនៅតាមមូលដ្ឋានយកមនុស្សទៅសម្លាប់ចោលទាំងគ្រួសារដោយសារពួកគេយល់ថាទុកនៅក៏មិនចំណេញដល់របបគេទេពួកខ្មែរក្រហមបានបំបត្តិទីផ្សារប្រកាសមិនឲ្យមានចរាចរណ៍នៅក្នុងប្រទេសប្រជាជនថ្មីខ្លះអាចរស់រានមានជីវិតបានដោយសារការដោះដូររបស់ផ្សេងៗជាមួយនឹងប្រជាជនមូលដ្ឋានចាស់ការធ្វើពាណិជ្ជកម្មជារបៀបដោះដូរនេះបានធ្វើឲ្យប្រទេសផ្សេងៗកេងចំណេញពីពួកខ្មែរក្រហមបានយ៉ាងមហាសាលគេយកស្រូវកៅស៊ូនិងឈើទៅដូរយកចបប៉ែលស្បែកជើងក្រណាត់ដែលការធ្វើរបៀបនេះវាគ្មានតុល្យភាពតតែសោះចំពោះពួកខ្មែរក្រហមវាកាន់តែធ្វើឲ្យប្រទេសខ្មែរក្រទៅប្រជាជនកាន់តែចុះខ្សោយពីមួយថ្ងៃទៅមួយថ្ងៃគ្រួសារខ្លះសមាជិកមាន5នាក់ស្លាប់អស់សល់តែម្នាក់ក៏មានគ្រួសារខ្លះត្រូវគេនាំយកទៅរៀនសូត្រទាំងអស់តែម្ដងពួកខ្មែរក្រហមគឺស្អប់ណាស់អ្នកចេះដឹងគេខំស្វែងរកមុខសញ្ញាមន្ត្រីរដ្ឋការចាស់របស់របបសាធារណរដ្ឋដើម្បីយកទៅកំទេចចោលក្នុងគោលដៅរបស់គេដែលចម្លៀសមនុស្សចេញពីទីក្រុងគឺគេមិនចង់ឲ្យអ្នកចេះដឹងនៅផ្ដុំគ្នាវាអាចនឹងបង្កើតជាស្ម័គ្របកពួកងើបប្រឆាំងនឹងពួកគេចំពោះសិទ្ធិសេរីភាពកុំថាឡាយដល់ថ្នាក់និយាយស្ដីសូម្បីតែសិទ្ធិនៃការរស់រានមានជីវិតស្ទើរតែគ្មានផងពួកខ្មែរក្រហមបានប្រើមនោគមវិជ្ជាទៅលើក្មេងៗឲ្យចេះតាមដានសកម្មភាពឪពុកម្ដាយហើយមករាយការណ៍ជូនអង្គការកូនទាំងអស់ជាកូនចៅរបស់អង្គការត្រូវតែមានចិត្តស្មោះត្រង់នឹងអង្គការទង្វើនេះដែលធ្វើឲ្យក្មេងៗរាយការណ៍ពីឪពុកម្ដាយរបស់ពួកគេប្រាប់អង្គការពីការលួចរបស់កំពេកកំពុកយកមកហូបចំអែតប្រពះថាជាអំពើក្បត់នឹងអង្គការនិងសមូហភាពម្ដាយឪពុកក៏រងគ្រោះព្រោះតែកូនខ្លួនឯងក៏មានច្រើនដែរពួកខ្មែរក្រហមមានចិត្តសាស្ត្រជាច្រើនដែលអាចបោកមនុស្សឲ្យទៅស្លាប់ជំនួសខ្លួនឯងដោយមិនស្ដាយស្រណោះគឺការបណ្ដុះមនោគមវិជ្ជាគំនិតជាតិនិយមហួសហេតុដូចជាការវាយរំដោះយកកម្ពុជាក្រោមមកវិញជាដើមអំពើព្រៃផ្សៃនៅតាមមូលដ្ឋានកាន់តែសាហាវទៅនៅពេលដែលពួកខ្មែរក្រហមមានការមិនទុកចិត្តគ្នាឯងរហូតคล้ายទៅជាការធ្វើវិសុទ្ធកម្មយ៉ាងរង្គាលនៅក្នុងឆ្នាំ1977ដល់1978តាំងពីបង្កើតរបបកម្ពុជាប្រជាធិបតេយ្យមកមានស្ថានទូតរបស់ប្រទេសកុម្មុយនីសរួមមានចិនយូហ្គោស្លាវីនិងសហភាពសូវៀតវៀតណាមកូរ៉េខាងជើងប៉ុណ្ណោះដែលបានភ្ជាប់ចំណងការទូតជាមួយកម្ពុជាប្រជាធិបតេយ្យយោងតាមសម្ដីឯកអគ្គរដ្ឋទូតចិនប្រចាំនៅប្រទេសកម្ពុជាបាននិយាយដូចនេះថាពួកខ្មែរក្រហមបានកំណត់ទីតាំងក្នុងការដើរហើរគឺមានចម្ងាយ150ម៉ែត្រពីស្ថានទូត
បន្លែត្រៃសាច់ទៅបានពួកខ្មែរក្រហមដឹកយកទៅឲ្យដល់ស្ថានទូតតែម្ដងលោកបានស្នើសុំចូលគាល់សម្ដេចនរោត្តមសីហនុជាច្រើនតែត្រូវបានបដិសេធពួកខ្មែរក្រហមបានកុហកអគ្គរដ្ឋទូតចិនថាព្រះអង្គកំពុងតែសង្ងំសរសេរនិក្ខេបបទនិងនិពន្ធសៀវភៅព្រះអង្គត្រូវការភាពស្ងៀមស្ងាត់មិនចង់ជួបអ្នកផ្សេងឡើយយោងតាមចម្លើយសាក្សីមានន័យថាសូម្បីតែក្រមស្ថានទូតបរទេសដែលមានវត្តមាននៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យក៏ពុំបានដឹងពីរបៀបដឹកនាំនៅក្នុងប្រទេសកម្ពុជាឆ្នាំ1976ពលគឺមួយឆ្នាំមុនលោកម៉ៅសេតុងបានទទួលមរណភាពខៀវសំផនបានទៅសួរសុខទុក្ខដល់មន្ទីរពេទ្យលោកម៉ៅសេតុងបាននិយាយប្រាប់ខៀវសំផនថាការដឹកនាំរបស់កម្ពុជាប្រជាធិបតេយ្យគឺមិនត្រឹមត្រូវតាមទម្រង់របបលទ្ធិសង្គមនិយមទេខៀវសំផនញញឹមបន្តិចតែពួកគេមិនមានការកែប្រែប្រព័ន្ធដឹកនាំរបស់ពួកគេឡើយប៉ុលពតខ្លួនឯងចង់កសាងប្រទេសតាមបែបសង្គមនិយមមហាលូតផ្លោះមហាអស្ចារ្យគាត់គិតថាជំនួយរបស់ពួកបរទេសមកកាន់ប្រទេសកម្ពុជាវាគ្រាន់តែជាលេសដើម្បីឲ្យពួកមេដឹកនាំខ្មែរក្រហមនៅក្រោមបញ្ជារបស់ពួកគេតែប៉ុណ្ណោះដូច្នេះហើយទើបគេបដិសេធគ្រប់ជំនួយទាំងអស់ដែលបរទេសចង់ជួយពួកគេនៅឆ្នាំ1977ពួកខ្មែរក្រហមបានខ្វែងគំនិតគ្នារឿងថ្ងៃខែកំណើតរបស់បកក្រុមប៉ុលពតចង់យកឆ្នាំ1962ថ្ងៃដែលសមាជបកជាថ្ងៃបង្កើតបកចំណែកក្រុមខ្មែរយេមីងចង់រក្សាទុកថ្ងៃកំណើតបកឆ្នាំ1951ដែលបកប្រជាជនបដិវត្តន៍ខ្មែរបានបង្កើតឡើងការខ្វែងគំនិតគ្នាក្នុងរឿងនេះកម្មាភិបាលខ្លះត្រូវបានគេកម្ចាត់ចោលដោយចោទថាជាក្បាលយួនខ្លួនខ្មែរពួកខ្មែរក្រហមចង់ដោះដៃចេញពីគំនាបពួកវៀតណាមនិច្ចកាលពួកគេនៅតែធ្វើជាចៅហ្វាយនាយរបស់ក្រុមខ្មែរក្រហមវិបត្តិនយោបាយរវាងប្រទេសកម្ពុជានិងវៀតណាមបានកើតឡើងតាំងពីឆ្នាំ1976មកម្ល៉េះប៉ុន្តែពួកវៀតណាមបានប្រើការអត់ធ្មត់ព្រោះពួកគេមិនមានពេលវេលាគ្រប់គ្រាន់ក្នុងការតបតជាមួយពួកខ្មែរក្រហមទេពួកគេកំពុងជាប់ដៃរៀបចំរចនាសម្ព័ន្ធសារជាថ្មីនៅវៀតណាមខាងត្បូងគេគ្រាន់តែប្រើការទប់ទល់ខ្លះៗនិងគៀងគោក្រុមខ្មែរក្រហមឲ្យចូលតុចរចាតែប៉ុណ្ណោះក្រុមខ្មែរក្រហមបានបដិសេធមិនព្រមធ្វើការចរចាជាមួយវៀតណាមដែលធ្វើឲ្យវិបត្តិការទូតកើតមានឡើងនាពេលក្រោយមកយុទ្ធសាស្ត្រធ្វើស្រែ1ហិកតាឲ្យបាន3តោនឬ5តោនរបស់ពួកខ្មែរក្រហមបានជួបនឹងការបរាជ័យដោយប្រព័ន្ធធារាសាស្ត្រខ្លះត្រូវរីងខាស់អត់ទឹកនៅឆ្នាំ1977ការបញ្ជូនទឹកក្នុងស្រែដែលប្រើប្រាស់ឧបករណ៍ហួសសម័យមានស្នាចរហ័សទឹកមិនអាចបំពេញតម្រូវការបានទាន់ចិត្តធ្វើឲ្យការរំពឹងទុករបស់ពួកខ្មែរក្រហមត្រូវបរាជ័យពួកខ្មែរក្រហមបានបង្កើតការជីកព្រែកជីកប្រឡាយលើកទំនប់កាន់តែច្រើនហើយធំធ្វើឲ្យកម្លាំងពលកម្មរបស់ប្រជាជនកាន់តែថប់ថយទ្រុឌទ្រោមទៅអ្នកខ្លះដួលស្លាប់នៅក្នុងការដ្ឋានដោយការខ្វះស្បៀងអាហារនិងថ្នាំសង្កូវពួកខ្មែរក្រហមគេមិនខ្វល់ពីការស្លាប់រស់អ្វីទេតែស្លាប់ក៏យកទៅកប់ចោលឲ្យคล้ายទៅជាជីនៅក្នុងស្រែរបបអាហារកាន់តែខ្សត់ទៅម្នាក់បានយកតែបបរមួយវែកប៉ុណ្ណោះក្នុងឆ្នាំ1977និង1978អង្គការគិតតែវាសម្រុកប្រមូលទិន្នផលស្រូវឲ្យបានគ្រប់ចំនួនដើម្បីយកទៅដោះដូររបស់ផ្សេងពីប្រទេសចិននិងវៀតណាមក្នុងឆ្នាំ1977ប្រជាជននៅតាមព្រំដែនបូព៌ានិងនិរតីបានលួចភៀសខ្លួនចូលទៅប្រទេសវៀតណាមដើម្បីសុំសិទ្ធិជ្រកកោនតែត្រូវបានបញ្ជូនត្រឡប់មកវិញតាមរយៈការដោះដូរពេលវិលមកដល់ប្រទេសកម្ពុជាវិញប្រជាជនទាំងនោះត្រូវបានពួកខ្មែរក្រហមយកទៅសម្លាប់ចោលទាំងអស់ដោយគេចោទថាក្បត់នឹងអង្គការក្រោយពីការធ្វើទស្សនកិច្ចមកកាន់ខេត្តកំពង់ចាមរបស់អៀងធីរិតរដ្ឋមន្ត្រីក្រសួងសង្គមកិច្ចគាត់បានរាយការណ៍ជូនប៉ុលពតអំពីស្ថានភាពនៅតំបន់បូព៌ានិងតំបន់ពាយ័ព្យឲ្យគាត់បានដឹងពីការអត់ឃ្លាននិងការធ្វើទរណកម្មរបស់កម្មាភិបាលជើងក្រោមប៉ុលពតបានបញ្ជាឲ្យមានការស៊ើបអង្កេតមួយនៅទៅកាន់តំបន់និងភូមិភាគទាំងអស់នោះប៉ុលពតខ្លួនឯងពុំបានគិតគូរពីការដឹកនាំរបស់កម្មាភិបាលជើងក្រោមឡើយគាត់គិតតែលាក់មុខរត់ពួនពេចចេញពីការសងសឹកនិងខ្លាចរឯងចំពោះការលួចធ្វើឃាតពីដៃគូប្រឆាំងរបស់គាត់ទើបធ្វើឲ្យគាត់បានប្រព្រឹត្តកំហុសដ៏ធំមួយនៅក្នុងប្រវត្តិសាស្ត្រគឺការធ្វេសប្រហែសក្នុងទូនទីរបស់គាត់ក្នុងនាមជាមេដឹកនាំ
អង្គការតែងតែបញ្ជាឲ្យចាប់ខ្លួនជនទាំងឡាយណាដែលអង្គការបានសង្ស័យថាក្បត់នឹងខ្លួនដោយយកបាក់មុខបាំងមុខអង្គការមិនព្រមចេញមុខឲ្យច្បាស់ពិតប្រាកដថាខ្លួនជាមេដឹកនាំម្ដងណាឡើយប៉ុលពតរស់នៅចល័តពីកន្លែងមួយទៅកន្លែងមួយដើម្បីគេចពីការវាយប្រហាររបស់សត្រូវគាត់មិនដែលហូបអាហារដោយគ្មានអ្នកភ្លក់មុនឡើយប្រទេសកម្ពុជាក្រោមការដឹកនាំរបស់គាត់បានជួបនៅភាពហិនហោចខ្លោចផ្សាដែលនៅទីបំផុតគ្មានអ្វីអាចស្ដារស្ថានភាពបានឡើយចម្លើយសារភាពរបស់ជនរងគ្រោះដែលបានរត់រួចពីគុកអត់ជញ្ជាំងបានធ្វើឲ្យពិភពលោកងាកមកចាប់អារម្មណ៍ចំពោះប្រទេសកម្ពុជាម្ដងទៀតក្រោយពីពួកគេបានបោះបង់ប្រទេសនេះចោលអស់រយៈពេលជិត3ឆ្នាំនៅវគ្គបន្ទាប់ខ្ញុំនឹងធ្វើការបកស្រាយទៅលើការបែកបាក់ផ្ទៃក្នុងនិងការធ្វើវិសោធកម្មក្នុងបកជួបគ្នានៅវគ្គក្រោយបន្ទាប់សូមអរគុណ